ឡូសួស្តីអ្នកទាំងអស់គ្នាកុំឃើញក្បាលវីដេអូមកគឺដឹងមកដែរបាទយើងកំពុងធ្វើអីថ្ងៃនេះផងដែរយើងទៅរើសក្រុមអឺ3នាក់ជាមួយប្រុសស្អាតទី1បាទនេះគឺជាប្រុសស្អាតទី1ហើយនេះគឺជាប្រុសស្អាតទី2ផងដែរយើងទៅរើសខ្ញុំក្រុមនៅឯទឹកស្ទឹងបាទមាត់ស្ទឹងនៅចំការខ្ញុំចឹងស្ដាប់ យើងចុះទៅកាន់ច្រាំងស្ទឹងមកបងប្អូនយើងទៅបបកទៅស្ទូត្រីនៅខាងក្រោមបងប្អូនអូមួយផ្លូវឆ្អត់មែនទេបាទអូមើលទេសភាពនៅអឺកន្លែងស្ទឹងហ្នឹងបងប្អូនមើលទេសភាពនៅស្ទឹងយើងទាំងអស់គ្នា perfect មែនតើគឺថាអឺ រុក្ខជាតិដោះមកខៀវស្ងាត់បែកពណ៌បៃតងស្អាតហ្នឹងមើលទៅចឹងប៉ុណ្ណឹងចាំដល់វីដេអូបន្តទៀតថតទៀត កន្លែងហ្នឹងផងដែរយើងមកដល់ថ្មហើយអ្នកនរគ្នាគឺថាកន្លែងហ្នឹងសម្បូរថ្មមែនទែនចិត្តដល់ដល់ដល់ស្ទឹងហើយនេះខ្ញុំដើរមកដល់ស្ទឹងតែខ្ញុំមកថតមើលថ្មកន្លែងហ្នឹងលេងសិនអ្នកនរគ្នាដល់កន្លែងហ្នឹងគឺថាទេសភាព perfect មែនទែននេះដល់ស្ទឹងហើយបាទតែខ្ញុំមិនតន់ចូលទៅកន្លែងបាញ់អឺកន្លែងស្ទូចត្រីអាហ្នឹងរើសក្រុមទេខ្ញុំនៅថតមើលស្លឹករុក្ខជាតិ ដល់ខៀវស្ងាត់នៅខាងលើសិនអ្នកទាំងអស់គ្នាអ្នកគេស្គាល់ដើមនឹងអត់ជួយ comment មួយមើលនេះអាដើមពណ៌ខៀវពណ៌បៃតងហ្នឹងមានណាគេស្គាល់អត់បើស្គាល់ជួយ comment អ្នកមួយផងនៅតាមស្ទឹងគឺសបោដើមហ្នឹងមែនតើសតសតតែដើមហ្នឹងអ្នកនរគ្នាទៅកន្លែងណាក៏សបោវាដែរថ្មកន្លែងហ្នឹងដូចគេយកមកដាក់និយាយមែនអ្នកនរគ្នាលយមែនតើកន្លែងហ្នឹងសម្បូរថ្មធំធំហើយខ្ពស់ខ្ពស់ដូចគេយកមកដាក់ តាមពិតអាហ្នឹងកន្លែងហ្នឹងស្ទឹងទេអ្នកនរគ្នានៅខាងលើគោកហ្នឹងស្ទឹងទេឥឡូវនេះយើងក៏បានដើរចុះទៅកាន់ច្រាំងស្ទឹងដើម្បីទៅរើសក្រុមយើងហើយបាទតិចទៀតទៅដល់ហើយកន្លែងរើសក្រុមរបស់យើងអត់ផ្លូវអត់មានអីបាក់អ្នកនរគ្នាវាឥឡូវនេះយើងបានដើរមកដល់កន្លែងយើងរើសក្រុមហើយនេះទឹកស្ទឹងនេះខ្ញុំឥឡូវខ្ញុំដើរមកដល់កន្លែងហ្នឹងហើយ លយមែនទែនមក3នាក់កន្លែងហ្នឹងផងដែរចាំមើលចាំស្ដាប់ខ្ញុំនិយាយទាំងអស់គ្នាបាទកន្លែងហ្នឹងខ្ញុំនឹងនិយាយប្រាប់បងប្អូនទាំងអស់គ្នា សួស្តីទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំបានមករកខ្ចៅនិងក្រុមបានទាំងអស់គ្នានៅក្នុងស្ទឹងហើយគេថាសម្បូរខ្ចៅនិងក្រុមមែនតើខ្ញុំឮគេថាសម្បូរអញ្ចឹងណាអញ្ចឹងហើយខ្ញុំក៏បានមករើសតាមគេចង់ដឹងថាសម្បូរក្រៅនឹងខ្ចៅនិងក្រុមមិនហ្នឹងចាំទស្សនាទាំងអស់គ្នានៅក្បាលចុងវីដេអូអញ្ចឹងហើយ ឥឡូវនេះយើងក៏បានបោះសន្ទូចបបកយើងទៅហើយបាទកន្លែងហ្នឹងនិយាយមែនទាំងអស់គ្នាអត់មានកំប្លែងទេទាំងអស់គ្នានិយាយមែនតើដោយសារខ្ញុំដាក់គ្រោះទៅវាលិចក្នុងទឹកទាំងអស់គ្នានៅបបកខ្ញុំខ្ញុំដាក់គ្រោះទៅលិចក្នុងទឹកពេលហ្នឹងជាប់ខោទាំងអស់គ្នាអត់អត់មានកុហកទេទាំងអស់គ្នាជាប់ខោមែនតើសាំមែនតើកន្លែងហ្នឹងជាប់ជាប់ខោនឹងខោណាគេទេទាំងអស់គ្នាសារកន្លែងហ្នឹងគេចូលចិត្តមកមុជទឹកទាំងអស់គ្នាកន្លែង កន្លែងហ្នឹងតំបន់កន្លែងគេមកមុជទឹកអ្នកមកជាការមកស្រែអីហ្នឹងគេមុជទឹកហើយ អ្នកនរគ្នាឥឡូវនេះក្រុមយើងមិនច្រើនណាស់បាទចិត្តចិត្តមកកន្តោអ្នកនរគ្នារើមួយផ្លេតមួយផ្លេតបានចិត្តមក10នាទីបានក្រុមចិត្តមកកន្តោបាទសម្បូរមែនទែន ឥឡូវនេះយើងក៏បានរើសក្រុមរួចរាល់ហើយអ្នកនរគ្នាយើងក៏បានធ្វើដំណើរទៅកាន់ម៉ូតូរបស់យើងវិញកន្លែងរបស់យើងវិញដើម្បីទៅចំអិនក្រុមដើម្បីញ៉ាំណាអ្នកនរគ្នាឥឡូវផ្លូវឡើងច្រាំងផ្លូវហ្នឹងដូចភ្នំអ្នកនរគ្នាឡើងច្រាំងពោះសឡូចដើម្បីចូលទៅកាន់ចំការខ្ញុំកន្លែងនេះនៅចំការខ្ញុំអ្នកនរគ្នាចេញទៅវាលតិចទៀតចំការខ្ញុំឥឡូវស្ដាប់សលេងអ្នកនរគ្នា វ៉ាទៅផ្លោក អូអូចាំចាំចាំ យោយ ចាំចាំយ៉ាយ៉ា ចិត្តផ្លូវស្ទូចឡាននេះអូកំឡើងដល់លើបាទចេញហើយបាទចេញមកដល់ជាការយើងបាទ ខ្ញុំថតតក្រថតតក្រ ថតទីបាទ ខ្ញុំរត់ណា មើលស្មាត់បាទមើលស្មាត់ស្មាត់ខាងបបកអត់ស្អី មានបានស្អីទេបងប្អូនមកទីក្រុមពៅតពៅហូប កន្លែងហ្នឹងផងដែរយើងបានមកដល់កន្លែងម៉ូតូយើងហើយអ្នកគ្នាយើងកំពុងតែមើលសន្ទូចបានជាប់បាទបងប៉ែហ្នឹងមួយនឹងផ្កែហូបមែនតើអ្នកគ្នាមើលគាត់ហូបទំនងមែនតើហូបអំពៅគាត់ឡើងមកគាត់កាច់ហូបដំណងយើងក៏បានធ្វើដំណើរទៅកាន់ផ្ទះរបស់យើងវិញឥឡូវនេះយើងបានដាក់ស្ងោរឆ្អិនហ្នឹងអ្នកគ្នាមើលការញ៉ាំរបស់គាត់អាសាក់មើលទំនងអត់អ្នកគ្នាចាំទស្សនាអ្នកគ្នាដាក់ហើយបាទអូបាទទំនងរបស់គាត់តែនេះ ឥឡូវគាត់បានញ៉ាំហើយខ្ញុំបានស្ងោរឆ្អិនហើយឥឡូវវីដេអូយើងមានតែប៉ុណ្្នឹងអ្នកគ្នាកុំបើចូលចិត្តនឹងកុំភ្លេចចូលចុច Subscriber និង Like អ្នកមួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីៗហើយខ្ញុំមានកម្លាំងដើម្បីធ្វើវីដេអូទៀត bye bye.